ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Ema Thy Thy នៃគណៈពាណិភ័ងដែរនេះខ្ញុំក៏សូមនាំយកនៅព័ត៌មានថ្មីប្លែកជាបន្តទៀតហើយមកជម្រាបជូនទៅដល់អស់លោកអ្នកចាហើយសម្រាប់ព័ត៌មាននេះដែរចាគឺអតេតងតែនឹងចាអង្គញាគិតមេងពលពាចាបែបនេះទៅកាន់ភរិយាចាអញ្ចឹងតើជាពាក្យអ្វីទៅចា ចឹងជាការពិតណាប្រិមត្តទាំងអស់គ្នាគឺចាពិតជាបានស្គាល់និងចាប់អារម្មណ៍ខ្លាំងជាមួយនឹងចាលោកអង្គញាគិតមេងនិងលោកជំទាវស្រីតូចចំណានតែងតែតាមដានរឿងរ៉ាវជាញញយនៅលើបណ្ដាញសង្គម Facebook ចាចឹងសម្រាប់រូបភាពដែលពោពេញទៅដោយភាពផ្អែមល្ហែមយ៉ាងមានសុភមង្គលពីជីវិតគ្រួសារបែបសាមញ្ញរបស់អ្នកទាំងពីរយ៉ាងណាមិញចាគឺនៅលើចា គណនី Facebook ដែលទៅតែបង្កើតជាផ្លូវការរបស់សេដ្ឋីជួមមុខដែលចូលចិត្តប្រើជីវិតស្ងៀមស្ងាត់មិនសូវចូលចិត្តបញ្ចេញរឿងឯកជនទៅកាន់មហាជននោះបានបង្ហោះរូបភាពជាច្រើនសន្លឹកថតជាលក្ខណៈគ្រួសារដែលបានបង្កប់ភាពកក់ក្ដៅយ៉ាងជ្រាលជ្រៅជាខ្លាំងអ្វីដែលកាន់តែពិសេសក្នុងនោះអ្នកអង្គញាបានអមជាមួយនឹងខ្លឹមសារចាក់ដោតមួយដែលបង្ហាញទំហំក្តីស្រឡាញ់ធំធេងដែលបានថ្លែងអំណរគុណទៅកាន់ក្រុមគ្រួសាររបស់អ្នកអង្គញាដែលព
និងកម្លាំងចិត្តដ៏មុតមាំរបស់ខ្ញុំចំណាំមិញក្រោយពីឃើញបែបនេះភ្លាមជាមួយនឹងខ្លឹមសារចាដ៏មានអត្ថន័យមួយនេះបានធ្វើឲ្យចាអ្នកលេខបណ្ដាញសង្គម Facebook ជាច្រើនមានការរំជួលចិត្តសរសើរពីស្នេហាដ៏ស្មោះសរភក្តីភាពរវាងអ្នកទាំងពីរនិងរវាងលោកញ៉ាទៅកាន់ក្រុមគ្រួសារនិងទទួលបានការកោតសរសើរមិនដាច់ពីមាត់គួរជាទីគោរពពីជីវិតគ្រួសារដ៏មានសុភមង្គលរបស់ចាលោកអុកញ៉ាបែបនេះចាចឹងសម្រាប់លោកអុកញ៉ាគិតម៉េងនិងលោកជំទាវចាស្រីតូចចំណានដែលតែងតែបង្ហាញនៅចារូបភាពចាគួរជាទីចាប់អារម្មណ៍គួរជាទីគោរពមែនទែនចារវាងភក្តីភាពរបស់អ្នកទាំងពីរចាជាពិសេសនេះគឺថានារីនារីជាច្រើននៅគាត់ចាតែងតែសរសើរអំពីកាយវិការការយកចិត្តទុកដាក់រវាងរបស់ចាលោកជំទាវសេចក្ដីចំណានដែលគាត់តែងតែយកចិត្តទុកដាក់មើលថែទាំស្វាមីហើយនឹងកូនកូនជាទីស្រឡាញ់នោះមើលទៅគឺពិតជាស័ក្តិសមជានារីដ៏គំរូមួយរូបពិតមែនចាហើយដូច្នេះហើយចាមិនបង្អង់ជូចាអ្នកអង្គាគិតមែនក៏គាត់ចាបង្ហើនៅពាក្យថ្លែងអំណរគុណនេះជូនចំពោះក្រុមគ្រួសារចាហើយក៏បានបញ្ជាក់ដែរថាគឺជាប្រភពកម្លាំងនិងជាកម្លាំងចិត្តដ៏មុតមាំរបស់គាត់ចាចឹងឥឡូវនេះដែរយើងបញ្ចប់ជាមួយនឹងព័ត៌មានខ្លីចាដែលតាក់ទងទៅនឹងចាអ្នកអង្គាគិតមែងចាដែលគាត់បានពោលពាក្យមួយទៅកាន់ចាភរិយារបស់គាត់នឹងចាចាអញ្ចឹងឥឡូវនេះដែរខ្ញុំសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាសម្រាប់ព័ត៌មាននេះគឺចាដាក់ចំណងជើងថាអ្នកណាថាសម្រាប់កូនរួចបាក់សម្រស់មើលតែ NG ចាកូនខ្ចីមិនតន់បានមួយខែផងលែងខ្លួនឡើងខ្ញងវិញបាត់ទៅហើយចាចឹងក្រោយពេលដែរបានសម្រាប់កូនរួចប៉ុន្មានសប្តាហ៍មកនេះឃើញថាតារាស្រីចាគឺអនុនាង NG និងជាចាម្ចាស់ផលិតផលលក់នៅតាមអនឡាញដែលមានប្រជាប្រិយភាពមួយរូបនឹងកូនដំបងមានសុខភាពល្អខ្លាំងចាស់ស្របពេលដែលមុខមាត់កូនរបស់នាងក៏ត្រូវបានគេចាប់អារម្មណ៍ថាមានមុខមាត់គួរឲ្យខ្នាញ់តាំងពីកំណើតមកចំណាំមិញចាដូចអ្វីដែលបាននិយាយតតគ្នាថាស្ត្រីដែលសម្រាលកូនរួចប្រែបាត់សម្រស់មិនសូវស្អាតដូចមុនតែទោះជាយ៉ាងណាក្តីបើងាកមកមើលសម្រស់របស់តារាស្រីរូបនេះវិញពិតជាមិនធម្មតានោះទេចាមុខមាត់របស់នាងក្រោយពេលសម្រាលកូនរួចមិនតាន់បានប៉ុន្មានផងពេលនេះសម្រស់នាងកាន់តែស្អាតប្រែខ្លាំងយ៉ាងគួរឲ្យសរសើរតែម្ដងកាលពីសម្រស់នៅតែស្អាតរីឯការតែងខ្លួនរបស់នាងហាក់មិនចាដូចអ្នកដែលទើបសម្រាលកូនតែម្ដងព្រោះលែងខ្លួនស៊ីវិល័យហើយសូគួរឲ្យចាប់អារម្មណ៍ដែលធ្វើឲ្យហ្វេនជាច្រើនបានឃើញហើយពិតជាចាទប់មាត់មិនសរសើរមិនបាននោះទេចាតទៅទៅនឹងសម្រស់របស់ NG ចានេះពេលនេះចាអញ្ចឹងពីមុនឡើយចាសម្រាប់នារីយើងនៅពេលដែលសម្រាប់កូនរួចហ្នឹងគឺត្រូវការពេលចាថែទាំខ្លួនចាលាក់ខ្លួនសិនណាមិនសូវហ៊ានបង្ហាញសម្រស់ទេដោយសារតែ
ចាភិកច្រើនហ្នឹងគឺអត់ស្អាតតែចាក្រោយសម្រាប់កូនហើយស្បែកជាពិសេសហ្នឹងធាត់អីចឹងទៅប៉ុន្តែសម្រាប់នារីសម័យថ្មីនេះអត់ទេចាតេតងទៅនឹងការយកចិត្តទុកដាក់ថែរក្សាខ្លួននេះគឺចាំបាច់បំផុតចាម្នាក់ម្នាក់គឺថាសម្រាប់កូនហើយមួយខែពីរខែហ្នឹងគឺគាត់ចាប់ផ្ដើមលែងខ្លួនឡើងខ្ញង់វិញបាត់ទៅហើយចាទូយ៉ាងដូចជា NG នេះផ្ទាល់តែម្ដងចាអញ្ចឹងខ្ញុំក៏សូមបញ្ចប់តទៅទៅនឹងរឿងរ៉ាវចាព័ត៌មានរបស់ជើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចា